ក្រាចាលើចិញ្ចៀនឲ្យបងខនផ្ទាំងអស់ទាំងស្មារតីរំបាននឹងច្បាំងនៅសំដីស្រីដែលកាត់មេត្រីគ្មានស្ដីអស់ណាទៀងដែលអូនបានសរសេរគឺជាពាក្យស្នេហ៍ដែលគ្មានប្តីប្រទីអូនឲ្យបងខំដល់ឲ្យគ្មានបានគិតបានជាបែកចិនអិនពិចារណាសូមវិលមកវិញណាស្រីដើម្បីដោះស្រាយរឿងស្នេហាមុននឹងបែកនេះកុំឲ្យមានពីថ្ងៃមកកុំរួងដោយជឿពីគេពេលយើងរួមស្នេហ៍គឺស្នេហ៍បានសុខអូនជឿពីគេគេឲ្យស្នេហ៍ទុកសុំចិនបងបងស្នេហ៍មានរំលាយវិញណាអើយស្រីដើម្បីដោះស្រាយរឿងស្នេហារកខរកត្រូវមុននឹងបែកនេះកុំឲ្យមានពីថ្ងៃមកកុំរួងដោយជឿពីគេពេលយើងរួមស្នេហ៍គឺស្នេហ៍បានសុខអូនជឿពីគេគេឲ្យក្តីទុកសុំចិនបបងស្នេហ៍មានលំលៃ